វិធីនារីរតនៈកម្មវិធីនេះរៀបចំដោយនាយកដ្ឋានព័ត៌មាននៃក្រសួងកិច្ចការនារីសួស្តីលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះកម្មវិធីនារីរតនៈបានវិលមកជួបលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ផ្សាយជាថ្មីម្ដងទៀតហើយកម្មវិធីនារីរតនៈសូមជូនលោកខំវិទ្យុរឿងភ្លើងគ្មានផ្សែងដូច្នេះសូមអញ្ជើញលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តចូលរួមតាមដានស្ដាប់ដូចតទៅមីងជំរាបសួរចាលើកដៃថ្វាយព្រះយីនរណាគេមិនចេះណោះមីងមិនស្គាល់ខ្ញុំទេឯងខ្ញុំអាសង្ហានោះអីអូសង្ហាមែនណែបាទយីមីងមើលមិនស្គាល់ខ្មួយឯងសោះនេះហើយចុះឥឡូវអីក៏សង្ហាខ្លាំងម្ល៉េះហាខ្មួយសង្ហាឥឡូវនេះខុសពីសង្ហាមុនណាមីងមីងមើលណែខ្សែកខ្សែដៃអញ្ជៀនហើយម៉ូតូសេរីថ្មីណែហើយលុយហ្នឹងមីងទាំងគីបគីបតែម្ដងណែអរុចុកក្មួយតរស៊ីធ្វើការនៅឯណាបានជីមានខ្លាំងម្លេះហាក្មួយមីងដឹងទេខ្ញុំធ្វើការពី3កន្លែងនៅក្រុមហ៊ុនផងនៅឯកជនផងឥឡូវក្រុមហ៊ុនខ្ញុំត្រូវការក្មេងស្រីៗទៅធ្វើការនៅកន្លែងល្អគេហៅថាកន្លែងខ្លាំងអាចរកលុយបានច្រើនណាមីងអូក្មួយសង្ហាណែក្មួយជួយកូនស្រីមីងឲ្យបានធ្វើការម្នាក់ផងបានទេអាក្មួយមានអីមីងហើយចុះកូនស្រីមីងអាយុប្រមាណហើយកូនស្រីមីងហ្នឹងមានអាយុ14ឆ្នាំហើយតើគេអាចយកទៅធ្វើការបានដែរទេអាក្មួយអូបានតើមីងអាយុកូនមីងប៉ុណ្ណឹងល្មមធ្វើការបានហើយមិនក្មេងពេកទេអីក្មួយមិនអីទេមីងតែខ្ញុំថាជួយគឺជួយបានហើយក៏ភ័យអីតែប៉ុណ្ណេះកូនខ្ញុំមានការងារធ្វើគេហើយតើឥឡូវកូនមីងទៅណាហើយមីងអូស្រីណាកូនមីងវាទៅរៀនបន្តិចទៀតវាត្រឡប់មកវិញហើយក្មួយហាចុះបើវានៅរៀនអញ្ចឹងមីងឲ្យវាទៅធ្វើការបានដែរមិនអីទេមិនអីទេរឿងហ្នឹងសម្រាប់លើមីងទេណាក្មួយវាជាកូនច្បងត្រូវតែរកលុយមកជួយគ្រួសារវាមានតែខុសអីទៅព្រោះមីងម្នាក់ឯងមានអីទីពឹងតាំងពីពុកវាស្លាប់ទៅមីងគ្មានសល់អីទេណាក្មួយសល់តែកូន3នាក់តូចនឹងឯងមីងដូចជាកំសត់ដល់ហើយណោះចាំមើលពេលកូនមីងមានការងារធ្វើមានប្រាក់ខែច្រើនមីងប្រកាសជាធូរធារមិនខានទេឥឡូវនេះខ្ញុំជូនមីងមកលៀនរៀលចាក់ទុកថាខ្ញុំជួយមីងទៅចុះណាអូយអរគុណណាក្មួយណែមីងគ្មានអីសងគុណក្មួយទេអូអូនោះស្រីនេះកូនមីងវាមកដល់ហើយក្មួយនោះអូមកដល់ហើយចាម៉ែក៏មកប្រហែលវិញហើយពូជំរាបសួរបាទអរគុណហើយក្មួយស្រីរូបរាងស្អាតបាទណានេះណែស្រីនេះកូនមកនេះម៉ែប្រាប់បន្តិចណាកូនចាម៉ែកូនដឹងទេក្មួយសង្ហានេះណាគេធ្វើការនៅទីក្រុងមានលុយច្រើនណាស់គេមករកក្មេងទៅធ្វើការនៅទីក្រុងកន្លែងខ្លាំងណាកូន
កូនអាចរកលុយបានច្រើនមកជួយគ្រួសារយើងណាកូនម៉ែកូនចង់ណារៀនវិញកូនណាមិនចង់ទៅទីក្រុងស្អីទេណែឯងរៀនប៉ុណ្ណឹងបានហើយកូនធំហើយណាទៅធ្វើការរកលុយជួយគ្រួសារយើងទៅល្អណាកូនម៉ែបង្ខំឲ្យខ្ញុំទៅធ្វើការចាំខ្ញុំមិនស្គាល់ទីក្រុងហើយមិនស្គាល់នរណាម្នាក់អញ្ចឹងឯងណែកូនស្រីម៉ែយើងមានក្មួយសង្ហាម្នាក់ជាញាតិជិតខាងយើងអាចពឹងបានណាកូនម៉ែណាយមីងនិយាយត្រូវប្អូនកុំបារម្ភអីបងធានារកការងារល្អឲ្យធ្វើហើយបានលុយច្រើនទៀតផងអ្នកផ្សេងគេសុំផ្ញើកូនឲ្យរកការងារធ្វើផងតែខ្ញុំមិនទទួលទេដោយសារអាណិតគ្រួសារប្អូនទើបខ្ញុំជួយនឹងណាណ៎កូនលីទេក្មួយសង្ហាគេជាមនុស្សល្អណាស់គេនឹងជួយគ្រួសារយើងឲ្យមានលុយធូរធារនឹងគេទៅទៅណាកូនណាម៉ែសុំវ៉នណាកូនតោះទៅឥឡូវទៅទាន់ព្រឹកចាំម៉ែទៅរៀបចំអីវ៉ាន់ឲ្យកូនណាកូនឆាប់ឡើងកូនចាម៉ែក្តៅមកហើយមួយជើងក្តៅក្តៅមកហើយកាទៀវគ្រឿងក្នុង2កាពេទឹកដោះគោ2ទឹកលេខ4មកដល់ហើយមកដល់ហើយជើងពិសាជើងពិសាអាយសងបាក់កាទៀវឆ្អឹងសុបមួយកាទៀវសាច់ចិញ្ច្រាំមួយផងអាកាទៀវឆ្អឹងសុបមួយកាទៀវសាច់ចិញ្ច្រាំមួយទៀតអាហេហេអាអាហេសុំមកនេះអូអាសង្ហាអញចាំមើលផ្លោឲ្យយូរហើយណាហូចចុះហើយនេះក្បាច់យូរម៉ែអាឥឡូវខ្ញុំមកហើយតាយកទឹកក្តាមស្រែមកជាមួយទៀតផងណាថាម៉េចក្តាមស្រែបាទអូល្អល្អល្អអាសិហាហើយធ្វើការបានល្អហោះណែណែចុះទៅ500ដុល្លារបាទបាទអរគុណអាហីអាធ្វើការចឹងបានល្អខ្ញុំសូមបកលក្តាមស្រែជូនឲ្យណាល្អនេះអស់ណែសេនីក្មួយក្មួយឯងនៅជាមួយអាហីសុងនឹងហើយណាគាត់ជាតកែណាក្មួយត្រូវខំប្រឹងធ្វើការចេះយកចិត្តគាត់ក្មួយនឹងបានប្រាក់ខែច្រើនមិនខានទេចាពូអាអាកំភៃណាមួយធ្វើការមួយហៀហៀឲ្យលុយច្រើនច្រើនណាហើយកូនណៃកូនមិនដឹងជាយ៉ាងណាហើយទេឲ្យកូនទៅធ្វើការក្រែងជួយជីវភាពគ្រួសារឲ្យបានធូរធារនឹងគេតែឥឡូវបាត់ឲ្យសូនឈឹងគ្មានដំណឹងស្អីបន្តិចសោះម៉ែបងក៏ទៅធ្វើការដែរណាមិនតែខ្ញុំមកលេងផ្ទះសោះអញ្ចឹងម៉ែបងឯងទៅធ្វើការនៅទីក្រុង2 3ខែហើយគ្មានដំណឹងសោះមិនដឹងជាសោកតក់យ៉ាងណាឬគេធ្វើបាបរបៀបម៉េចទេកូនណៃកូនម៉ែនឹកកូនណាស់ម៉ែអាតិចយើងចាញ់បោកគេទៅម៉ែមិនអាចទេកូនក្មួយសង្ហាជាកូនលបងរ៉ាន់នៅចុងភូមិឯណោះម៉ែពេលកូនជីកង់ទៅរៀនណាខ្ញុំលើអ្នកភូមិនិយាយគ្នាថាពូសង្ហាស្អីគេនោះហ៎ឪពុកម្ដាយបានកាត់ការចោល3 4ឆ្នាំហើយម៉ែយីហាត់អីបានជីមានរឿងដូចនេះហ៎មិនតែប៉ុណ្ណោះទេអ្នកភូមិថាជាមុខសញ្ញាដែលប៉ូលីសត្រូវតាមចាប់ខ្លួនទៀតផងអូកូនឯងកូនមិនដឹងជាគេយកទៅលក់ដូរដល់ណាហើយទេម៉ែដឹកកូនណាម៉ែកុំយំអីម៉ែ
យើងទៅប្តឹងប៉ូលីសឲ្យគេជួយរកបងលីឆាប់ទៅម៉ែបើអញ្ចឹងព្រឹកស្អែកនេះយើងនឹងទៅប្តឹងប៉ូលីសឲ្យគេជួយរកបងឯងណាកូនកាទៀវសាច់គោកាទៀវគ្រឿងក្នុងអ่ะស្រីនេះលើកកាទៀវចេះតុកលេខ5ណាចាហៀមីស្រីនេះមិនក៏មកធ្វើភ្លីភ្លើងអញ្ចឹងណាអូយហៀកវេខ្ញុំអូយខ្ញុំឈឺណាខ្ញុំរៀនមកបំផ្លាញអីរត់ថ្ងៃបើមិនបែកនេះក៏បែកនោះជប់ទៅជប់បំផ្លាញអីនៅណាជប់ទៅស្រីនេះអូយអូយចាំថើចាំទៀតអូយលឿនកៅបែកកៅអូយបងឯងជួយខ្ញុំផងបំផ្លាញអីណាខ្ញុំជប់ឈឺអញ្ចឹងទៀតបំផ្លាញទៅអូយបងឯងជួយខ្ញុំអើយប៉ណ្ណមកអើយមិនទៅវាយក្មេងអញ្ចឹងជប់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 អីមិនទៅវាយក្មេងមកណែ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 លោកកំចេះវាជាកូនចៅខ្ញុំណាខ្ញុំចង់វាយចង់ធ្វើយ៉ាងម៉េចក៏បានដែរចេះតែខ្ញុំណែណែណែអ្នកដតៃកុំលុកដៃណាកុំឈឺឆ្អែលរឿងគេពេកមើលណែដែរហៀសងអាមិនអោយពួកខ្ញុំឈឺឆ្អាលមិនបានទេពួកអីហៀធ្វើនេះវាខុសច្បាប់ទាំងស្រុងណាគឺរំលោភសិទ្ធិកុមារហើយប្រើអំពើហិង្សាលើក្មេងវាជួញដូរពលកម្មកុមារយកក្មេងមកបម្រើតាមហាងនេះនេះថាគ្មានកំហុសទៀតមែននេះហ៎ហើយខ្ញុំຕ້ອງអោយធ្វើចឹងមិនត្រឹមត្រូវទេវាធ្វើការឲ្យខ្ញុំត្រូវតែបដៅវាអញ្ចឹងហើយណែខ្ញុំមកហូបកាទៀវហាងនេះរាល់ថ្ងៃណាឃើញហៀប្រើអំពើហិង្សារាល់លើកលើក្មេងស្រីនេះមិនត្រូវទេធ្វើចឹងអញបដៅញ៉ឹងអញចឹងបាទបាទហើយហ្នឹងហ៎អូបាទបាទហើយចំណាយលុយលើនំចឹងណាអូឯងមើលបាទនេះឯងយកមកបង្ហាញអីទេហ៎អូដែរបបបាទដែរយកសងអាចាប់បាទណែបាទហៀឯងនៅតែប្រើពើហ ংস ាលើកុមារទៀតហ៎យើងប្តឹងប៉ូលីសឲ្យណាហើយឲ្យអ្នកខ្សែចុះខ្សែពីហាងកាទៀវរំលោភសិទ្ធិកុមារនេះដើម្បីកុំឲ្យមានភៀមមកចូលហូបហាងនេះទៀតប្រយ័ត្នបាទនោះលោកប៉ូលីសមកដល់ល្មមហ៎លោកប៉ូលីសជាសងឈប់សិនណាឈប់ត្រូវតែឈប់ប្រើអំពើហិង្សាលើកុមារភ្លាមលោកប៉ូលីសសូមចាត់ការហៀសងនេះទៅពួកខ្ញុំនឹងធ្វើជាសាក់សីហៀសងត្រូវលោកប៉ូលីសហាលោកប៉ូលីសហេតុអីបានថាខ្ញុំលោកសិទ្ធកុមារវាជាកូនចៅរបស់ខ្ញុំកុំចេះតែថាហៀមើលនេះជាអ្នកណានេះហាអាសង្ហាអាសង្ហាអាសង្ហាហៀសងលោកសង្ហានេះគឺជាអ្នករកស៊ីឆោបបោកជាអ្នកជួញដូរមនុស្សយ៉ាងសកម្មនិងជាមុខសញ្ញាដែលប៉ូលីសតាមចាប់ខ្លួនហើយនេះជាផុសតាងលោកប៉ូលីសលោកប៉ូលីសខ្ញុំអត់ដឹងអីទេគឺហៀសងទេជាអ្នកប្រព្រឹត្តតែលោកប៉ូលីសខ្ញុំធ្វើតែតាមគាត់ព្រើទេនេះមានជាគាត់ជាសាក់សៃរស់ត្រូវបានលោកសង្ហានេះឆោបោកកូនគាត់យកមកលក់នៅទីនេះឲ្យហៀសងឯងហ្នឹងកូនម៉ែកូនម៉ែកូនអីទេកូនម៉ែកូននឹកម៉ែណាម៉ែអើយគេធ្វើបោកខ្ញុំរាល់ថ្ងៃម៉ែយ៉ាងម៉េចហៀមានអ្វីត្រូវប្រកែកទៀតទេខ្ញុំក៏ហើយលោកប៉លីសចាំខ្ញុំឲ្យលុយយកប្រមាណណាយកប្រមាណសុំទោសហៀសុងខ្ញុំមិនអាចទទួលលុយរបស់លោកបានទេហៀត្រូវទៅទទួលទោសតាមច្បាប់ជាធរមានត្រមត្រូវហើយត្រមត្រូវហើយគ្មានពើពុកកលួយទេគ្មានពើពុកកលួយទេតាមតួតាមច្បាប់តាមច្បាប់បើទៅទៅទៅតាមដងព្រោះជាគំរូដល់ហាងដតៃទៀតត្រូវហើយប្រព្រឹត្តនៃការរំលោភសិទ្ធិកុមារមិនត្រូវមានការរំលោភសិទ្ធិកុមារទេដូច្នេះ
សូមនាំខ្លួនហេសុងទៅប៉ុស្តិ៍ប៉ូលីសដើម្បីធ្វើកំណត់ហេតុនិងបញ្ជូនខ្លួនទៅតុលាការកាត់ទោសតាមច្បាប់លោកខ្ញុំអត់ដឹងអីទេលោកខ្ញុំអត់ដឹងអីទេពួកយើងនាំខ្លួនគាត់ទៅបាទទទួលមកជាការរំលោភសិទ្ធិកុមារគឺជាអំពើល្មើសច្បាប់នីតិនារីរតនៈរបស់ក្រសួងកិច្ចការនារីនៅពេលនេះចប់តែប៉ុណ្ណេះនីតិយើងសូមសន្យាជួបគ្នាសារជាថ្មីទៀតនៅកម្មវិធីលើកក្រោយកម្មវិធីនេះឧបត្ថម្ភថវិកាដោយរាជរដ្ឋាភិបាល